វងគោដើរយ៉ាងអនាធបត័យនៅសង្កាត់ត្រពាំងកសាំងបង្កក្តៅក្រហាយពីប្រជាពលរដ្ឋគោទាំងវងត្រូវបានគេលែងឲ្យដើរយ៉ាងអនាធបត័យពាសវាលពាសកាលនៅតាមដងផ្លូវរាតត្បាតផលដំណាំនិងផ្ទះសំបែងនៅសង្កាត់ត្រពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបង្កឲ្យកកស្ទះចរាចរណ៍និងមានការក្តៅក្រហាយពីប្រជាពលរដ្ឋយ៉ាងខ្លាំងជាក់ស្ដែងនៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2024នេះគេឃើញគោជាង20ក្បាលបានដើរទាំងវងនៅលើដងផ្លូវបេតុងផ្លូវចូលពីមហាវិថីឈ្នះទៅភូមិសាមគ្គីក្នុងភូមិត្រពាំងនាងនិងភូមិចងរុកក្នុងសង្កាត់ត្រពាំងកសាំងហើយបង្កឲ្យមានការកកស្ទះយ៉ាងខ្លាំងហើយដងផ្លូវត្រូវវងគោដើរតាមបណ្ដោយផ្លូវប្រជិតនិងយានជំនិះតែម្ដងតាមប្រជាពលរដ្ឋរស់នៅតាមដងផ្លូវក្នុងសង្កាត់ត្រពាំងកសាំងបានឲ្យដឹងថាជារៀងរាល់ថ្ងៃវងគោតែដើររៀបត្បាតនៅលើដងផ្លូវនិងដើរចូលផ្ទះរករៀនផលដំណាំនិងជួអាចជួនោមដាក់ផ្ទះប្រជាពលរដ្ឋទាំងយប់ទាំងថ្ងៃប្រជាពលរដ្ឋបានឲ្យដឹងទៀតថាវងគោទាំងនោះជាទូទៅនៅវេលាព្រឹកម៉ោងប្រមាណ7ទៅ8ព្រឹកបានដើរចេញពីភូមិសាមគ្គីនៅលើដងផ្លូវនេះហើយនៅវេលាល្ងាចក៏បានត្រឡប់មកវិញធ្វើដំណើរនៅលើដងផ្លូវបង្កឲ្យមានការកកស្ទះនៅតាមដងផ្លូវកន្លងមកគាត់ធ្លាប់បានរាយការណ៍ទៅភូមិសង្កាត់ឲ្យជួយមានវិធានការតែនៅដដែលប្រជាពលរដ្ឋក៏បានសំណូមពរយ៉ាងទទូចដល់អាជ្ញាធរសង្កាត់ក៏ដូចជាអាជ្ញាធរខណ្ឌពោធិ៍សែនជ័យសូមជួយមេត្តាមានវិធានការយ៉ាងតឹងរ៉ឹងបំផុតចំពោះម្ចាស់គោព្រោះការចិញ្ចឹមគោលែងឲ្យដើរពេញផ្លូវបែបនេះជាហេតុបង្កឲ្យបាត់បង់សណ្ដាប់ធ្នាប់និងសោភ័ណភាពរាជធានីភ្នំពេញព្រមទាំងបង្កឲ្យកើតមានគ្រោះថ្នាក់ដល់អ្នកដំណើរផងដែរ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia